ជាងយៀនគួរអស់អាណិតខ្លាំងណាស់អាចង្រៃជោឯងយ៉ាងម៉េចឯងឈឺចិត្តហ៎មិនដឹងថាឯងនេះមានស្នេហ៍ស្មោះតតែសោះចំជាប្តេសផ្ដាស់មែនក៏មិនមែនដែរខ្ញុំគឺយល់ថាយល់យ៉ាងម៉េចហ៎ខ្ញុំប្រាប់ឯងទៅចុះជាងយៀនស្រីម្នាក់នេះគឺមិនបានទុកឯងនៅក្នុងភ្នែកនោះទេខ្ញុំថាឯងគួរតែឆាប់រកកូនស្រីគ្រួសារអ្នកមានណាម្នាក់រៀបការជាមួយតែម្ដងទៅប៉ុន្តែលបងខ្ញុំយល់ថាជាងយៀនគឺជាមនុស្សស្រីដែលស្អាតជាងគេបានហើយខ្ញុំក៏ដឹងថាពេលនេះនិយាយអ្វីជាមួយឯងក៏គ្មានប្រយោជន៍ដែរឯងត្រូវខ្មោចពង្វក់ចិត្តហើយតែឯងចាំទុកណាពេលនេះឯងគឺជាមនុស្សនៅទៀមប្រាក់មួយនេះឲ្យតែឯងធ្វើបានល្អខ្ញុំដែលជាលបងគឺប្រកាសជាមិនអាក្រក់ចំពោះឯងទេល្អពេលវេលាយូរទៅឯងប្រហែលជាអាចកែប្រែគំនិតក៏ថាបានទុកចិត្តចុះលបងថ្ងៃនេះខ្ញុំយកតែចំនួនស្រាជូនលបងអរគុណការបណ្ដុះបណ្ដាលរបស់អ្នកទាំងពីរចំពោះខ្ញុំហើយពិតជាស្មានមិនដល់ថាហួងវាងឈុនពិតជាមានបានរឿងលោកនេះពិតជាស្មានមិនត្រូវតែពីការស្មានពេកហើយវាងឈុនហ្វុងស៊ីហ្វុងស៊ីវាងឈុនហ្វុងស៊ីវាងឈុនវាងឈុនអមិនបានជាអត់មានមនុស្សហ្វុងស៊ីវាងឈុនវាងឈុនអ្នកទៅពីនៅដែរទេឬមួយពួកគេចេញទៅក្រៅអស់ហើយបងមើលសិនពិតជាអត់មានអ្នកណានៅពេលនេះគិតយ៉ាងម៉េចទៅវិញហើយមនុស្សស្មានថាមកតែគ្មានប្រយោជន៍អញ្ចឹងសោះលោកមេភូមិអេមកវិញហើយលោកមេភូមិអ្នកស្រីមេភូមិមិនគណិតទាំងពីរមកអញ្ចឹងក្រែងអ្នកទាំងពីរបានបើកទៀមប្រាក់ឯហេតុនេះពួកយើងបានរៀបចំអំណោយធំមួយជូនអ្នកទាំងពីរណាអបអរសាទរអរគុណហើយអរគុណនេះនេះមិនសមទេមិនអីទេទឹកចិត្តបន្តិចបន្តួចអាណាបងឈុនបងឈុនកំពុងតែរវល់នៅក្នុងទៀមប្រាក់អូអញ្ចឹងយកល្អពួកយើងតែទៀមប្រាក់មើលទៅល្អល្អល្អចាំខ្ញុំរៀបចំរួចហើយទៅជាមួយអ្នកមិនបាច់ទេនាងធ្វើការចុះពួកយើងតែខ្លួនឯងគឺបានហើយតែយើងបងចេញតាមសម្រួលអូពួកយើងទៅសិនហើយចេញតាមសម្រួលណាថៅកែមើលខ្សែដៃមាសនេះចុះថ្វីដៃពណ៌គ្មានស្លាកស្នាមអីបន្តិចសោះរបស់នេះមិនអីទេ20តម្លឹងចុះ20តម្លឹងមិនបាន40តម្លឹងខ្ញុំមិនលក់ទេ40តម្លឹងហ៎30តម្លឹង30តម្លឹងល្អល្អល្អលក់ឲ្យលោកចុះលក់ឲ្យលោកចុះបើមិនមែនក្នុងផ្ទះត្រូវការប្រាក់បន្ទាន់ពិតជាមិនដាច់ចិត្តទេ30តម្លឹងលោកទុកឲ្យស្រួលណាហើយចំជាប្តេស្វាគមន៍មកលើក្រោយទៀតលបងការរកស៊ីថ្ងៃទី1របស់យើងទុកថាជោគបញ្ជីហើយមានភ្នែកមាសខ្ញុំនេះហើយថ្ងៃក្រោយរកស៊ីនៅក្នុងទៀមប្រាក់នេះប្រកាសជាល្អល្អយកទុកទៅបានមកអីយ៉ាអបអរសាទរបើកហាងថ្មីអបអរសាទររកស៊ីមានបានរកស៊ីមានបានលោកមេភូមិអ្នកស្រីមេភូមិអីយ៉ាឯងពិតជាប្រកែមែនឆាប់យ៉ាងនេះក៏បើកទៀមទៅហើយពិតជាមានខ្សែភ្នែកដ៏ល្អធ្វើការរកស៊ីដោយសារតែបានអ្នកទាំងពីរទេមិនអីទេឈុនរកស៊ីត្រូវរកស៊ីដែលស្មោះត្រង់ហេតុនេះថ្ងៃក្រោយត្រូវរកស៊ីដែលភាពត្រឹមត្រូវណាមែនហើយមែនហើយលើកនេះខ្ញុំត្រូវតែធ្វើឲ្យបានល្អធ្វើឲ្យរីកចម្រើនបន្តិចអញ្ចឹងគឺល្អហើយណែលោកមេភូមិខ្ញុំត្រូវអរគុណលោកហើយពេលនេះខ្ញុំមានសំណាងល្អតែនៅពេលដែលខ្ញុំក្រីក្របំផុតនោះគឺលោកជាអ្នកជួយខ្ញុំចាំពេលថ្ងៃក្រោយខ្ញុំមានបានហើយប្រកាសជាមិនភ្លេចគុណអ្នកទាំងពីរទេអូបើអញ្ចឹងថ្ងៃក្រោយត្រូវពឹងលើលោកវ៉ាន់ឈុនពេលនេះអ្នកដែលលោកត្រូវអរគុណជាងគេនោះគឺជាប្រពន្ធល្អរបស់លោកគេជាមនុស្សស្រីល្អម្នាក់នៅជាមួយលោករងទុក្ខលំបាកច្រើនយ៉ាងនេះថ្ងៃក្រោយលោកត្រូវល្អចំពោះគេទុកចិត្តចុះថ្ងៃក្រោយគេប្រកាសជាបានសោយសុខហើយល្អល្អល្អណាស់ពិតជាល្អមែនហួងវាងឈុនបើកទៀមប្រាក់ហើយតើគេមានសំណាងអាចឆ្កែស្អីទៅលបងរឿងដល់ដំណើរការនេះហើយពួកយើងដល់ពេលនេះពួកយើងតាពីចាត់ការតែម្ដងទេនេះចាំបាច់និយាយដែរម៉ាម៉ាម៉ានៅមានសុបមួយចានទៀតម៉ានេះហត់ហើយអ្នកបងយឺតយឺនកុំបញ្ញាពេកអីប្រពន្ធសម្លាញ់មហូបថ្ងៃនេះបបោសម្បាំណាមែនហើយអ្នកបងប្រតិទិមប្រាក់នេះអ្នកទាំងពីរក៏រវល់មួយរយៈដែរ ខ្ញុំក៏ធ្វើម្ហូបថែមប្រហែលមុខទៀតលើកទឹកចិត្តអ្នកទាំងពីរប្រពន្ធសម្លាញ់ថ្ងៃនេះគឺបើកឆាកថ្ងៃទី1ពួកយើងធ្វើការរកស៊ីធំមួយហើយពិតមែនទេមែនហើយណាបងលោកបងពិតជាអស្ចារ្យខ្លាំងណាស់បងគឺមានជំនឿចិត្តចំពោះទៀមប្រាក់របស់ហួងជឿយើងថ្ងៃក្រោយអ្នកទាំងពីររងចាំរស់ដោយសុខស្រួលទៅហ៎មកលោកបងខ្ញុំជូនអ្នកទាំងពីរផឹកទៅ天生就一副乐于助人侠义心肠有情有义有倜傥你整日忙里忙外四处闯荡想要为人们遮挡风霜你天生就一张笑靥如花娇俏模样聪明伶俐又开朗你整日忙前忙后帮我救场满场悲剧我就是鸳鸯吵吵又闹闹东奔又西跑相伴走到天涯海角哭哭又笑笑没完又没了携手直到天荒地老天大地大只要有你我就不怕啊ក្រោកហើយឯងយ៉ាងមិនដឹងមិនក៏ថ្ងៃណាម្ហូបតែ3មុខនេះអញ្ចឹងអាចបដូរជាម្ហូបផ្សេងបានទេឃើញតលន់ណាក្រែងពេលធម្មតាបងចូលចិត្តហូបម្ហូបនេះជាងគេហើយពីមុនចូលចិត្តពេលនេះមិនដូចគ្នាទេអញ្ចឹងបានថ្ងៃស្អែកខ្ញុំធ្វើម្ហូបផ្សេងឲ្យបងចាស់ថ្ងៃនេះហូបរបស់នេះសិនទេហើយចាបងថារាល់ថ្ងៃអូនកុំស្លៀកពាក់ខោអាវដដែលដដែលបានទេពាក់ចាស់ហើយបោះចោលទៅប៉ុន្តែខោអាវនេះវាមិនបានរហែកទេហើយម្យ៉ាងទៀតគឺបងជាអ្នកទិញឲ្យខ្ញុំខ្ញុំក៏ពាក់ទេបងក៏មិនមែនមិនឲ្យប្រាក់អូនឯណាពេលឲ្យក្រខ្សត់ពីសម្រាប់នេះរាល់ថ្ងៃពេលនេះបងគឺជាថៅកែធំមិនក៏អូនបែរជាគ្មានរូបរាងជាថៅកែស្រីអីតិចសោះអញ្ចឹងអូនចេះស្លៀកពាក់បែបនេះចេញទៅកើតដែរមិនធ្វើបងអាម៉ាស់មុខទេហ៎អេហ្វាងឈុនហ្វាងឈុនហ្វាងឈុនខ្ញុំចេញក្រៅប្រកាសជាស្លៀកពាក់ឲ្យបានស្អាតបានបន្តិចហើយប៉ុន្តែក្រៅនេះនៅក្នុងផ្ទះរបស់យើងអ្នកផ្សេងយល់យ៉ាងម៉េចគឺជារឿងរបស់គេទេហារឿងរបស់គេស្អីទៅនេះគឺសំខាន់ណាស់ពីមុនគឺពីមុនពេលនេះគឺពេលនេះពេលនេះបងជាមនុស្សដែលមានឋានៈមានបុណ្យស័ក្តិអូនក៏ត្រូវគិតគូរពីបងដែរហើយចាស់ណាស់ហើយចុះនិយាយប្រាប់អូនក៏មិនច្បាស់លាស់ដែរបងទៅហើយអញ្ចឹងបងមិនហូបមិនហូបទេចាតាន់ហើយកុំខឹងអីនំប៉័ងនេះនៅក្តៅនោះទេឆ្ងាញ់ខ្លាំងបងជួយផ្លុំឲ្យតែប៉ុណ្ណោះទេកុំយកច្រឡំនេះឆាប់ហូបទៅហូបទៅបើមិនហូបបងហូបពិតជាឈ្ងុយខ្លាំងណាស់ប្រហែលថ្ងៃមុនបងមកឆ្លងកាត់ទៀមប្រាក់ហួងឈឹងគេរកស៊ីពិតជាល្អពិតជាស្មានមិនដល់បងកុំអាសប្បាយចិត្តពេកការប្រសាទពិតប្រាកដនៅខាងក្រៅនោះទេនិយាយបែបនេះបានរំលឹកខ្ញុំហើយមើលទៅដល់ពេលខ្ញុំចាត់ការកំពុងគិតពីអីទៀតហើយគ្មានបញ្ហាអ្វីនោះទេចាប់ហូបទៅហូបទៅខ្ញុំមិនហូបទេបងចាប់អស់អញ្ចឹងបងហូបមើលចុះពណ៌របស់ទំនិញមួយណាក៏ល្អដែរមើលទៅណាបងបងត្រឡប់មកវិញហើយបងជួយមើលខាងមុខឲ្យខ្ញុំផងទៅខ្ញុំនៅបញ្ជីមិនទាន់គិតទេលោកទៅចាលោកចេញគុយខ្ញុំចាក់ទឹកឲ្យលោកអរគុណអរគុណនាងធ្វើស្អីនឹងហ៎សុំទោសសុំទោសសុំទោសនេះជាវត្ថុទៅបញ្ចប់គ្រួសារខ្ញុំមកខូចនោះនាងអាចសងបានដែរទេបានហើយមិនអីទេសុំទោសសុំទោសមិនបានធ្វើឲ្យលោករលាកធ្វើការចាំមិននឹងចាំមែនទែនសុំទោសសុំទោសពិតជាសុំទោសណាខ្ញុំជាថៅកែនៅទីនេះខ្ញុំមើលទំនិញឲ្យភ្លាមលោកជួយមនុស្សបែបណានឹងហើយ វ៉ាងឈុន បានហើយចេញទៅ ចេញទៅខ្ញុំសំតោមិនអីទេមិនអីទេសំតោសំតោផងរបស់នេះមិនយកនោះទេអាយ៉ាអេដែរយ៉ាងម៉េចហ្នឹងមិនចេះមើលមនុស្សទេចង្រៃនេះលោកខាងនេះលោកគឺមកទិញទំនិញឬក៏មកលក់ទំនិញទេខ្ញុំមិនទិញហើយក៏មិនលក់ខ្ញុំឆ្លងកាត់ទីនេះសុំទឹកផឹងមកពេញតែប៉ុណ្ណោះបានទេសុំទឹកមួយពេញឯងស្មានថានេះគឺជាកន្លែងអីទៅកន្លែងសពបរោះតាមមែនទេនេះគឺជាទៀមប្រាក់ជាន់ខ្ពស់លក់មាសលក់ប្រាក់ចេញទៅអាម្នាក់នេះមានប្រវត្តិយ៉ាងម៉េចសំណាងហើយដែលមានភ្នែកមាសណែនាំមិនចឹងខ្ញុំវាតែបញ្ជូនទ្រព្យចេញទៅក្រៅហើយលបងលបងយ៉ាងម៉េចនឹងចង់បានទឹកថាមែនទេនេះឆាប់ទៅយកទឹកមកអឺយ៉ាងម៉េចខ្ញុំស្រេកទឹកខ្ញុំផឹកហើយខ្ញុំប្រកាសខ្ញុំថាអាកាសធាតុក្តៅដូច្នេះគួរតែផឹកទឹកមកពេងទៅណាយ៉ាងម៉េចមិនអីទេណាទៅអង្គុយខាងនោះទៅអាយ៉ាងម៉េចសំទេអរគុណយកតែពីឡឈុនតែពីឡឈុនអញ្ជើញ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 មិនអីទេមិនអីទេខ្ញុំឈប់បានហើយកន្លែងនេះពិតជាមិនអន់នោះទេអូចាក់តែលឿនយ៉ាងម៉េចហ្នឹងឆាប់ឡើងទេសុំចាំតិចសុំចាំតិចឆាប់ឡើងឆាប់ឡើងហ៎ហងវ៉ាន់ឈុនម្នាក់នេះពេលនេះទីបំផុតមានបានហើយតែគេដោះស្រាយការងារធ្វើឲ្យគេចង់ក្អួតណាស់នាងចង្អុលខ្ញុំធ្វើស្អីទៅកុំចង្អុលខ្ញុំរយៈពេល2ឆ្នាំម្ដងភ្លាមបើហួងវ៉ាងឈុនមិនទាន់រកបានវត្ថុដែលមានតម្លៃជាងគេនៅក្នុងលោកទៀតនោះអញ្ចឹងគេនឹងត្រឡប់ទៅរូបរាងដើមវិញតាមខ្ញុំមើលទៅណាពេលនេះគេមកវិញអស់ហើយអាយ៉ាខ្ញុំមិនពេញចិត្តនឹងគេតាំងពីដើមមកមនុស្សបែបនេះគឺមិនសមនឹងអាណិតមិនសមនឹងអាសរមិនសមនឹងឲ្យពួកយើងជួយទេសមមកហើយសមមកហើយតែនេះមិនអន់ទេតាមមែនមិនអន់នោះទេមានរសជាតិផ្អែមហើយផ្សាំបំពង់កទៀតពិតជាល្អយ៉ាមិនបានជាកាពះរបស់ខ្ញុំសស្រួលអញ្ចឹងថ្ងៃនេះមិនបានហូបអីពេញមួយថ្ងៃហើយពិតជាឃ្លានហើយឃ្លានណែលេជីនតែទៀមមកមកកុំមិនអីទេឯងមិនគួរសមជាមួយខ្ញុំទេខ្ញុំអញ្ជើញចុះអឺសុំទៅផងខ្ញុំគឺមួយចំហៀងមិនគ្រប់គ្រាន់ទេតតែមួយក្បាលមួយក្បាលមួយក្បាលចូលមួយក្បាលឲ្យឆាប់ឡើងទៅអឺឆាប់ឡើងទេផឹកតែទៅ